ដើរហើរដើម្បីរកចំណីស្រាប់តែពេលនោះសត្វកុកដើរដើរដើរទៅក៏បានជួបនឹងព្រានព្រៃម្នាក់ហើយពួកគេទាំងពីរនាក់ក៏បាននិយាយគ្នាថាអឺសត្វកុកយើងត្រូវតែសម្លាប់ឯងហើយព្រោះថាថ្ងៃនេះយើងគ្មានអ្វីធ្វើម្ហូបនោះទេមានតែសម្លាប់ឯងប៉ុណ្ណោះដើម្បីធ្វើម្ហូបសម្រាប់ថ្ងៃនេះហើយ អរគុណហើយលោកព្រានព្រៃដែលទុកពេលឲ្យខ្ញុំមួយថ្ងៃ អឺសត្វកុកយើងសង្ឃឹមថាថ្ងៃស្អែកឯងនឹងមានអ្វីឲ្យយើងបើមិនអញ្ចឹងទេឯងនឹងត្រូវស្លាប់ហើយ អឺឯងតើថ្ងៃនេះ បានសាច់អ្វីធ្វើម្ហូបដែរទៅឯងហត់ហើយបាយខ្ញុំបានដាំរួចហើយ នៅតែម្ហូបទេ ថ្ងៃនេះបងរកអ្វីពុំបាននោះទេអូនពីព្រោះថាសត្វកុកនោះបានទៅសុំឲ្យលោកតាទន្សាយគាត់ជួយក្រែងគាត់អាចជួយអ្វីដល់សត្វកុកនោះបានណាអូនយ៉ាងម៉េចហើយកូនស្រីលោកពុកតើពេលលោកពុកមិននៅតើកូនមានធ្វើឲ្យអ្នកម៉ែកូនលំបាកដែរទេពេលលោកពុកមិននៅផ្ទះកូនស្រីត្រូវស្ដាប់សម្ដីអ្នកម៉ែផងណានោះទើបជាក្មេងល្អណាកូន ចាស់លោកពុកកូននៅផ្ទះស្ដាប់សម្ដីអ្នកម៉ែណាស់កូនមិនដែលរអ៊ូរទាំឬក៏ធ្វើឲ្យអ្នកម៉ែពិបាកចិត្តនោះទេ កាលពីព្រេងនាយនៅឯមាត់ស្ទឹងមួយមានដើមឈើមួយធំបែកមែកសាខាប្រឈឹងប្រឈៃលុះដល់ព្រះសូរិយាអស្តង្គតមានពងបក្សីទាំងឡាយតែងតែបបួលគ្នាហើរមកពីគ្រប់ទិសទីស្រែកច្រៀងសប្បាយហើយពងបក្សីទាំងនោះក៏ហើរចូលមកច្រកអាស្រ័យនៅឯដើមឈើធំមួយដើមមានថ្ងៃមួយពេលព្រឹកព្រលឹមព្រះសូរិយាបញ្ចេញរស្មីយ៉ាងត្រចះត្រចង់ស្រាប់តែពេលនោះក៏មានសត្វបក្សីមួយក្បាលដែលជាសត្វកុកបានភ្ញាក់ពីព្រលឹមក៏បានចេញពីទីជម្រករបស់ខ្លួនដើរហើរដើម្បីរកចំណីស្រាប់តែពេលនោះសត្វកុកដើរដើរដើរទៅក៏បានជួបនឹងព្រានព្រៃម្នាក់ហើយពួកគេទាំងពីរនាក់ក៏បាននិយាយគ្នាថា លោកព្រានព្រៃលោកមេត្តាប្រណីដល់រូបខ្ញុំផងកុំសម្លាប់ខ្ញុំអីខ្ញុំមានកូនចៅនិងប្រពន្ធដែលនៅចាំឯផ្ទះមានតែរូបខ្ញុំម្នាក់ទេដែលជាអ្នកផ្គត់ផ្គង់ទៅដល់គ្រួសារសពគ្រប់បែបយ៉ាងនោះកូនកូនរបស់ខ្ញុំគ្នានៅតូចតូចណាស់មិនទាន់ដើរហើររកចំណីបាននោះទេហើយប្រពន្ធខ្ញុំក៏មានជំងឺទៀតអញ្ចឹងហើយមានតែខ្ញុំទេដែលអាចដើរហើររកចំណីបាននោះដូច្នេះហើយសូមលោកព្រានព្រៃមេត្តាកុំសម្លាប់ខ្ញុំអី អឺសត្វកុកយើងត្រូវតែសម្លាប់ឯងហើយព្រោះថាថ្ងៃនេះយើងគ្មានអ្វីធ្វើម្ហូបនោះទេមានតែសម្លាប់ឯងប៉ុណ្ណោះដើម្បីធ្វើម្ហូបសម្រាប់ថ្ងៃនេះពីព្រោះថាប្រពន្ធកូនយើងចាំនៅឯផ្ទះណាសត្វកុកយ៉ាងទៀតបើសិនជាយើងលើកលែងឲ្យឯងយើងមិនប្រកាសទេថាអាចនឹងរកបានសត្វដទៃទៀតនោះពីព្រោះថាចិត្តល្ងាចហើយយើងគ្មានកម្លាំងឯណាដើររកម្ហូបផ្សេងទៀតនោះទេឯងអភ័យទោសឲ្យយើងផងណាសត្វកុកសត្វកុកមានការភ័យជាខ្លាំងក៏បានគិតទៅដល់ប្រពន្ធកូនដែលចាំនៅឯផ្ទះដែលប្រពន្ធកូនរបស់ខ្លួនមានអ្វីជាទីពឹង ក្រៅពីខ្លួននោះទេសត្វកុកក៏បានគិតក្នុងចិត្តថាប្រពន្ធកូនយើងគ្មានអ្វីទីពឹងក្រៅពីយើងនោះទេយើងត្រូវតែរិះគិតរកដំណោះស្រាយមួយសម្រាប់ព្រានព្រៃហើយមើលទៅបើមិនចឹងទេគ្រួសារយើងនឹងវិនាសជាក់ជាមិនខានឡើយសត្វកុកគិតគិតទៅក៏នឹកឃើញទៅដល់លោកតាទន្សាយដែលនៅល្អាងមួយដែលលោកតាទន្សាយនោះតែងតែជួយទៅដល់អ្នកណាដែលមានទុក្ខក៏ដូចជាមនុស្សស្មោះត្រង់ផងដែរសត្វកុកនោះក៏បានដាក់ខសន្យាមួយជាមួយនឹងព្រានព្រៃថា អោលោកព្រានព្រៃមេត្តាដល់រូបខ្ញុំផងខ្ញុំសូមដាក់ខសន្យាមួយទៅដល់លោកព្រានព្រៃសូមលោកមេត្តាទុកជីវិតឲ្យខ្ញុំមួយថ្ងៃសិនទៅដើម្បីខ្ញុំបានទៅរកលោកតាទន្សាយដែលគាត់តែងតែជួយទៅដល់អ្នកណាដែលមានទុក្ខលំបាកដូចជារូបខ្ញុំក៏ដូចជាអ្នកក្រខ្សត់គ្មានទីពឹងពេលដែលខ្ញុំបានជួបគាត់ហើយនោះគាត់នឹងជួយដោះស្រាយទុក្ខលំបាករបស់ខ្ញុំហើយលោកព្រានព្រៃម្យ៉ាងទៀតបើសិនជាថ្ងៃស្អែកខ្ញុំគ្មានអ្វីដោះដូរឲ្យលោកនោះទេសូមលោកមកយកជីវិតខ្ញុំចុះ តើលោកតាទន្សាយគាត់ជាអ្វីទៅគាត់ព្រមជួយសត្វកុកឯងនោះតែបើយើងទុកជីវិតឲ្យឯងគ្រួសារយើងនៅឯផ្ទះប្រកាសជាយ៉ាប់ហើយណាសត្វកុកយើងគិតឃើញថាឯងក៏មានចិត្តតស៊ូនឹងប្រឹងប្រែងរកចំណីដើម្បីចិញ្ចឹមប្រពន្ធកូននៅឯផ្ទះផងនោះយើងនឹងទុកពេលឲ្យឯងមួយថ្ងៃសិនចុះក្រែងសត្វកុកឯងជួបលោកតាទន្សាយគាត់អាចជួយអ្វីដល់ឯងបានយើងព្រមឲ្យគ្រួសារយើងហូបអ្វីដែលហូបបានសិនចុះតែបើថ្ងៃស្អែកឯងគ្មានអ្វីឲ្យយើងនោះទេយើងនឹងសម្លាប់ឯងហើយ អរគុណហើយលោកព្រានព្រៃដែលទុកពេលឲ្យខ្ញុំមួយថ្ងៃ អឺសត្វកុកយើងសង្ឃឹមថាថ្ងៃស្អែកឯងនឹងមានអ្វីឲ្យយើងបើមិនអញ្ចឹងទេឯងនឹងត្រូវស្លាប់ហើយអញ្ចឹងយើងទៅផ្ទះសិនហើយខណៈពេលនោះព្រានព្រៃក៏បានដើរចេញទៅផ្ទះហើយសត្វកុកក៏បានហើរចេញទៅឯសម្បុករបស់ខ្លួន នៅឯផ្ទះព្រានព្រៃគ្រួសារនេះសព្វថ្ងៃប្រពន្ធនៅឯផ្ទះមើលកូននិងដាំដំណាំបន្លែតិចតួចរីឯប្តីវិញប្រកបមុខរបរដើរបាញ់សត្វដើម្បីចិញ្ចឹមគ្រួសារហើយគ្រួសារនេះមានកូនស្រីមួយនាក់ស្រាប់តែពេលនោះព្រានព្រៃក៏បានមកដល់ផ្ទះហើយប្រពន្ធក៏បានសួរថា អឺឯងតើថ្ងៃនេះបានសាច់អ្វីធ្វើម្ហូបដែរទៅឯងហត់ហើយបាយខ្ញុំបានដាំរួចហើយនៅតែម្ហូបទេ ថ្ងៃនេះបងរកអ្វីពុំបាននោះទេអូនដោយសារបងបានជួបនឹងសត្វកុកមួយតែសត្វកុកនោះមើលទៅគួរឲ្យអាណិតណាស់អូនតែបងដាក់កសន្យាជាមួយនឹងសត្វកុកនោះថាបើសិនជាថ្ងៃស្អែកសត្វកុកនោះគ្មានអ្វីឲ្យយើងនោះទេបងនឹងសម្លាប់សត្វកុកនោះហើយអូនពីព្រោះថាសត្វកុកនោះបានទៅសុំឲ្យលោកតាទន្សាយគាត់ជួយ ក្រែងគាត់ អាចជួយអ្វីដល់សត្វកុកនោះបានណាអូន មិនអីទេឯងអញ្ចឹងទុកពេលឲ្យកុកនោះមួយថ្ងៃសិនទៅ ក្រែងលោលោកតាទន្សាយជួយអ្វីដល់កុកនោះបាន បើលោកតាទន្សាយមានអ្វីឲ្យយើងនៅថ្ងៃស្អែកបាន សត្វកុកនោះមិនចាំបាច់ស្លាប់នោះទេឯងអញ្ចឹងខ្ញុំរៀបចំបាយទឹកហើយថ្ងៃនេះ មានតែឆៃប៉ូវនិងទឹកត្រីទេឯង អឺអូនរៀបចំបណ្ដើបណ្ដើទៅ មិនអីទេអូនបងហូបបាន យើងទ្រាំមួយថ្ងៃសិនទៅ ពីព្រោះថាថ្ងៃស្អែកយើងប្រកាសជាមានអ្វីហូបជាងនេះជាក់ជាមិនខានឡើយយ៉ាងម៉េចហើយកូនស្រីលោកពុកតើពេលលោកពុកមិននៅតើកូនមានធ្វើឲ្យអ្នកម៉ែកូនលំបាកដែរទេ ពេលលោកពុកមិននៅផ្ទះកូនស្រីត្រូវស្ដាប់សម្ដីអ្នកម៉ែផងណា នោះទើបជាក្មេងល្អណាកូន ចាសលោកពុកកូននៅផ្ទះស្ដាប់សម្ដីអ្នកម៉ែណាស់កូនមិនដែលរអ៊ូរទាំឬក៏ធ្វើឲ្យអ្នកម៉ែពិបាកចិត្តនោះទេម៉ែនិយាយថាម៉េចកូនស្ដាប់តាមម៉ែទាំងអស់ហ្នឹងតោះលោកពុកអ្នកម៉ែរៀបចំញ៉ាំបាយកូនឃ្លានហើយ អឺអឺកូនតោះកូនតោះតោះអូនរៀបចំញ៉ាំបាយ។